95ដុល្លារ95ដុល្លារនេះលេខកានេះមានទាំងអស់ទាំងមុខងារកិឡារហូតដល់ទៅ105ប្រភេទទាំងកម្លាំងអាសិនខ្លាំងមាន GPS ចាប់ទីតាំងថ្មកាន២អាទិត្យអាក្រក់តានអាក្រងអាមូឡេតនិងអាចខលឆេញចូលបាននិយាយផ្តល់តាមលេខកាបានវាជា Mi Pro GS Pro វាជា version Pro ដែល update វាលឿន GS ដែលចេញលើកមុនហើយមួយគ្រឿងនេះវាជារឿងគ្រប់យ៉ាងដែលអ្នកបោះតង់ដល់ប្រៃនៅអ្នកឡាភ្នំទាំងអស់ប្រាថ្នាចង់បានបំផត់ចេញពីលុយត្រឹម95ដុល្លារនឹង ដាសា GS Pro វាមើលទៅមុំ design មុខមូលនៃអេក្រង់ធំ1.43អ៊ីញវាស្រេចចេញខ្លាំងថា វាជានីលិកាស្ព័ត100%ដែលមានការ ட் 하 යි ប្រីតឯនោះទេឱកាសដ៏ខ្ល័យវាវាខ្មៅក្រឹមការបន្តបុតង់ក្រហមមួយទៀតក៏하 යි ឡៃនឹងថាវាស៊េរីសកម្រណាស់វាថែមទាំងស៊ីគ្នាជាមួយខ្សែជួសស្ព័តនិងខ្សែក្រណាត់នីឡុង woven ពិសេសដែលគេដាក់មកក្នុងប្រអប់នេះដែរកញ្ចក់ខាងមុខវាមានស្រទាប់ការពារពីប៊ីតង់វាធន់នឹងការសង្កត់វាមិនងាយប្រឡាក់ហើយក៏ការបន្តធន់នឹងផ្លាតបានគ្រប់ទៀតផងហើយទូមុខរបស់វានេះជា stainless steel 316L អញ្ចឹងបើយើងធ្លាក់ឬអុកនឹងរបស់វិញក៏មិនភ័យថាវាងាយសឹកឬ របស់ GS Pro វាណែនគ្រប់ជ្រុងហើយក៏ហាប់បំផុតទៀតផងសំខាន់ទំនួននេះលកាផ្កផ្កក៏ស្រះក្រនបាត្រឹម39ក្រាមប៉ុណ្ណោះប្រូមី Pro ប្រតាទូខ្លួន পলিয়ামাইড ដូច្នេះជាមួយនឹង fiber glass អញ្ចឹងក្នុងពេលតែមួយវាផ្ដាល់សាច់ក្រៀតដោយពពុលោហៈដោយមិនធ្វើឲ្យយើងមានអារម្មណ៍ថានេះលកានេះビលមកថានោះទេ វាក៏មានអាក្រក់5 ATM អញមួយក្នុងទឹកជម្រៅ 50m ក៏ដូចជាស្រាប់ខ្លួននៅជិនមតុងទៀតការពីពីការជន់ផុកហាលថ្ងៃក្ដៅនិងអាចរស់ផុតនៅពេលដែលធ្លាក់ចូលទៅកកត្រចៀកផងដែរបើថាភ្លេចខ្លួនច្រឡំ classe ក្នុងទូកតកក៏អាចដកវាចេញមកប្រើវិញໄວប umbai មកព្រោះដូចជាធម្មតា អញ្ចឹងប៉ានີ້យើងអាចរាប់បានថាជានាឡិកា95ដុល្លារដ៏ធុនបំផុតមួយហើយហើយម្ដងទៀតយើងមកប៊ូតុងពីរដោយអ जीएस ដូចគ្នាគ្រាន់តែក្របចុចលើនេះវាមើលទៅធំជាងនិងលេចធ្លោជាងខាងលើពណ៌ខ្មៅនេះវាប្រា៎ជាមុខងារមីនុយនិងត្រឡប់ក្រោយបើចុចហុលឲ្យជាប់យើងអាចបិទម៉ាស៊ីនឬរីស្តាតបានហើយប៊ូតុងក្រហមនេះជាផ្លូវកាត់លឿនសម្រាប់ចូលទៅកាន់មុខងារកីឡា អំងេក ela លើនេះក្រៅពីឡាំភ្នំហាលទឹកជីកង់ទូទៅវាក៏មានជីស្គីជូដូនិងវ៉ៃបុកស៊ីងផងដែរហើយ sensor នៅក្នុងនេះវិញមានមួយពេញសម្រាប់តាមដានសកម្មភាពរាងកាយយើង24ម៉ោងហើយវាមាន motion sensor ដល់ទៅ9 axis និង optical sensor for pd សម្រាប់វាចង្វាក់បេះដូងឆ្លាប់លាស់វាក៏មាន sensor វាសម្ពាធឈាម gyroscope magnetic sensor និង sensor ស្ទងដឹងពីកម្រិតខ្ជាប់ផងដែរអញ្ចឹងវាល្អសម្រាប់អ្នកគាត់ដាស់ងាយឬឡាំភ្នំអីអាចស្រោដឹងមុនពីពិភព lang ចោះនៃកម្លាំង axial air pressure បានហើយ sensor ទាំងនេះវា ការប្រំគ្នាទាំងពេលយើងហាត់កីឡាអាចដឹងអំពីការ stress ប៉ះសម្ពាធការអស់កម្លាំងនិងពេលដែលយើងសម្រាកតិចផងអ្វីគេងវាក៏អាចដឹងពីការ sleep យើងស្កប់រយៈពេលប្រហែលម៉ោងវាក៏អាចដឹងពីការ gain nap បន្តែមក៏ដូចជារយៈពេលស្រមកនិង orium ភីរុយនៃចលនាកម្ពស់ផ្នែករបស់យើងហើយព័ត៌មានទាំងអស់នោះយើងអាចមើលផ្ទាល់តាមអេក្រង់នាឡិកាក៏បានឬអាចមើលតាមកម្មវិធី Mi Pro Fit សម្រាប់ iOS និង Android ក៏បានព្រោះវាប្រើ Bluetooth 5.3វាអាចភ្ជាប់គ្រប់ smartphone ដោយមិនរើសនោះទេហើយនៅលើ application ផ្ទាល់យើងអាចមើលទិន្នន័យបានពេញ ឯកំនត់មុខងារតាមនឹងបានអាចអាប់ដេត firmware នៃលិកាទាំងជាមុខនៃលិកាជាច្រើនទៀតបានផងដែរអាមួយយ៉ាងទៀត GS Pro វាអាចផ្ទុក watch face បានច្រើនមិនមែនតែមួយពីរនោះទេមិនមែន install ថ្មីបាទអាចាស់ដូចជានីលិកាផ្សេងនោះទេហើយក៏ពីនីលិកាផ្សេងវាមិនត្រឹមតែលើកនិយាយ call តាមទូរស័ព្ទបានឡើយ GS Pro ក៏អាចលើក call ពី Telegram បានទៀតផងហើយមកสรุปសំឡីលើនេះវាស្រោះច្បាស់ដូចយើងនិយាយផ្ទាល់ពីទូរស័ព្ទអញ្ចឹង Speaker វាក៏លាន់ខ្លាំងគ្រប់គ្រាន់ល្មមដាក់ podcast ដល់ពេលយប់ទៀតរជៀកដោយមិនបាច់ប្រកាសបាន ចំណែកមកងារនេះលេខាវិញវាមាន feature ច្រើនគួរសំទាំង ANC tech ឲ្យគ្រប់ប្រ music ស្វ័យរោគទូរស័ព្ទនៅ mentiony assistant ដូចជា series បានផងដែរ ហើយបបិសាទលម្អរដំណើរការផ្ទាល់ក៏រត់ចេញចូលរหัสទីផងព្រោះមានប្រੋមបំពេឈីប Dual Core 2 in 1ដែលជួយឲ្យរញលម្អរដំណើរការនៃ Processor ឲ្យវាធ្វើការលឿនជាងនេះលេខាទូទៅដល់ទៅ80%ក៏ដូចជាបង្កើនលម្អរចលនា Effect របស់ GPU ឲ្យវាទីងរលូនជាងមុនដល់មិនប្រើថាមកបូនច្រើននោះទេយើងជួយផ្ទាល់អាចនឹងថាវាហក់ចេញចូលមុខងារនិងមាន noise រហាមែនតែនតែកន្លែងរបស់ខ្ញុំនៅតែធម្មចិត្តហើយនៅតែស្ដាយហើយនៅតែសំណូមពរទៅដល់ក្រុមហ៊ុននោះគឺភាសាខ្មែរ يابísak mai yeung na mun ton support chmuoy ning OS Nilika Mi Pro nu te a chang ba min nea phnyasa chou mok prakat chi khoen pram chrong reu ko khoen emoji chrong mun khan mdang tiet khom srolang khsae Nilong khmau pi chnot prophas da ke da oy muoy tiet nang vi chap smuot pe trut tek hai ko srol pe ban luen trui krop tum hom dai tiet phong hai khsae Nilika vi mun roe nu te jeung aich ateng krau do do te mok ban doek ni โอเคតើលោកកាចាប់ទីតាំង GPS បន្ទាល់ខ្ញុំក៏សូមបញ្ជាក់ថាវាមិនប្រើ offline map ឡើយអ្វីដែលវាធ្វើបានគឺវាអាចផ្ជွာឆ្លងឆ្លងជាមួយនឹងកាយរ៉ូណូ5ដើម្បីអាចប្រាប់ទីតាំងពេលដែលយើងប្រាំមុខនៃកីឡាដូចជាដាររត់នឹងឡើងភ្នំបានច្បាស់លាស់ real time ផ្ទាំងតែម្ដង អញ្ចឹងយើងអាចដឹងពីចម្ងាយនិងលម្អឿនក៏ដូចជាអាចតាមដានពីការបំលាស់ទីពីចំណុចចាប់ផ្ដើមពីណាបញ្ចប់នៅកន្លែងណាបានពេញ detail តែម្ដងវាល្អដែលនេះលេខាតូចតម្លៃប៉ុណ្នេះអាចចាប់កោដោចច្បាស់ដោយមិនបង្ពះលើទរស័ព្ទបានគ្រាន់តែផ្ទៃ UI លើនេះលេខាវាមិនផ្ដោតឲ្យយើងឃើញផែនទីពេញឡើងឡើយលូត្រាណាតតែយើងចូល Mi Pro App ទើបអាចឃើញព័ត៌មានបន្ថែមពេញយ៉ាងណាអេក្រង់ AMOLED លើនេះប្រកាសជាតារាពិសេសបំផុតរបស់ GS Pro ហើយកម្រិតបង្ហាញ HD 466គុណ966 pixels ជាមួយដង្ស៊ីតេ466 មួយ pixel ក្នុងមួយ Nvidia ពិតជាបង្ហាញរូបភាពម៉ត់នឹងឃើញ fontawesome ច្បាស់ច្បាស់តែម្ដងដល់តពរវាក៏ជាបានຄັບដិតស្រស់ជាមួយទឹកក្ដៅជ្រឹងងងឹតមែនតែនដូចនេះពេលដែលយើងបើក always on display វាឃើញ trail point son that's art ហើយក៏សន្សំថាមពលច្រើនផងដែរហើយកុំភ័យលឺថាមពលថ្មប្រួររយៈពេលប្រើលឿននេះបើជួយគយសរសាបុកគេណាមួយដោយសារ Mi Pro upgrade battery របស់ GS Pro ឡើងថ្មជាងមុនដល់160 milliampere ដូចនេះបើយើងប្រើធម្មតាគឺពីអាទិត្យទៅប្រសាថ្មម្ដងហើយសម្រាប់ការប្រើច្រើនរបស់ខ្ញុំលឺបើក always on display ជាប់ ជាមួយមកងេកេឡា GPS នឹងខលក្លាវាຮູ້បាន6ថ្ងៃតម្រឹមសាថ្មវិញហើយបើថាយើងប្រើធ្ងន់លើ GPS ជាប់និងខលជាប់វាសួររហូតបាន15ម៉ោងទៅប្រឡត់ឥឡូវពីនេះបើអ្នកប្រើត្រឹមមើលម៉ោង standby ទេ3អាទិត្យជាងសឹងតែភ្លេចថាសាកថ្មម្ដងទៀតផងករណីគេសាកវាមិនអាចសាក wireless បានមិនប្រើខ្សែឡើយវាប្រើភិនឆក់ជាប់តាមខ្សែដែលតែមកក្នុងប្រអប់នេះ អូខេអញ្ចឹងប៉ះអ្នកកំពុងដាប់ផ្សាយប្រម៉ាញ់អនឡាញរកទិញនាឡិកា GPS មួយដើម្បីត្រាក់ទីតាំងបានផងមានមុខងារកីឡាតាមដានសុខភាពច្បាស់លាស់ផងដោយមាន២0រឿងឆាមអត់ថ្មមាន២0រឿងអេក្រង់ស្លេកមាន២0រឿងម៉ាស៊ីនដាស់ស្ទុះដោយមានលះបងភីបធូននឹងអារម្មណ៍ថ្លៃ Mi Pro GPS Pro ប្រកាសជាដាំត្រូវច្រើនចេញពីកញ្ចប់លុយ55ដុល្លារដែលអ្នកអាចគិតគូរថាជិះយកមកប្រើបាន